នេបត់ព្រំមកិតពីប្រែងប្រិនទុកទល់មានដល់ស្រង់ពេលនេះទៀតសង្កេលសតនៃគាថាប្រារព្ធសង្កេលបត់ព្រះចៅមកុនអង្គសម្មាសម្ដេចព្រះភង្គវិប្រោទេសនានៅសេចក្ដីត្រង់ត្រង់សួរទៅថាណាសង្គីបតកហបតីចោអ្នកនៅធ្វើអ្វីបានជាប្រានចុងដោយទឹកសង្គីបងគុំថ្វាយព្រះអង្គអើយបងគុំនឹកខ្លួនប្រានចុងតទឹកព្រោះរលឹកពីបៃតាឲ្យក្រោកពីប្រលឹមលើកកំបងចង់ហាត់ថាហើយឲ្យខ្ញុំបការណាថ្វាយបង្គំទៅប្រាំមួយសំដាច់ព្រះសាស្តាត្រាសួរថាអ្នកឯងថ្វាយបង្គំទៅប្រាំមួយព្រោះហេតុអ្វីអ្នកដឹងទេសង្គិលមាននប់ឆ្លើយបបិទណាយមិនយល់ទេធ្វើនេះតាមពាក្យម៉ែតាមពាក្យឪមុនគាត់ស្លាប់មិនដឹងហេតុយ៉ាងណាសូភគ្គវិមេតាប្រាប់ករណារងចាំស្ដាប់ព្រះទេសនានេះឥឡូវរីអង្គព្រះចមត្រៃទ្រង់អភ័យទេដំរើប្រោមនុស្សសត្វតាមផ្លូវសង្គិលបត់យល់ស្ដាប់ហើយទ្រង់ជ្រាបយល់សពសត្វរងចាំស្ដាប់គ្រប់គ្នាអើយទេសនាពុំលងឡើយមានសាច់ក្ដីដូច្នេះថាអរិយាលោកបងគុំមិនមែនទៅនេះទេណាលោកលះកម្មវេរីអំពើពីបិទឲ្យចិត្តបណ្ឌិតកាលស្ដាប់ហើយមិនឃ្លាតឡើយសູ່រួមចិត្តសែបគប់កល្យាណមិត្តមិត្តសច្ចរិតពិតទាំងឡាយមនកហាប់បាដីបុតព្រះអរិយាបាំងបិទកាយទើប្រមួយដោយបរិយាយសង្ឃៈធទៅនេះនៃពុកម្ដាយទៅខាងកើតទើសាតាមត្បូងទើសៃទើលិចភរិយានិងស្វាមីទើជើងបុតត្រីនិងបុតត្រាទៅក្រោមកម្មករនិងម្ចាស់ផ្ទះទៅលើជាព្រះពុទ្ធសាសនាសមណង្កាន់ធរអាក្នុងសាសនាព្រះពុទ្ធអង្គកូនត្រូវមានសង្ឃៈ
ក៏រំជាដោយស្មោះត្រង់បដិបត្តិឲ្យផុសផុងតាមកន្លងម្ដាយឪពុកត្រូវធ្វើតាមបំណងដែលគាត់ផងនឹងក្រងទុកធ្វើឲ្យលោកពេញមុខតាមប្រាថ្នាដែលគាត់ចង់ពុកម្ដាយកាលគាត់ចាស់កូនត្រូវកាត់នារីរាសាក្រងចិញ្ចឹមម៉ែឪផងរាសាឈ្មោះវងត្រកូលពេលគាត់ឃ្លៀនចាឋានកូនប៉ុនបានត្រូវបាំងស្គលបំពេញបុណ្យឲ្យមូលទាំងគ្នាទានអត់ទៅទៅរេអង្គព្រះសម្មាប្រទេសនាកណ្ដាលផ្លូវប្រារព្ធព្រោះហេតុនៅសង្កិលបុត្រយល់ធម៌បានព្រះពុទ្ធវេសុទ្ធពេញព្រះពុទ្ធត្រាកិញអ្នករាល់ប្រាណបំពេញមិនបំពេអ្នកអនុឋានប្រសើរ